ស្តីថ្ងៃនេះខ្ញុំនៅបៃលិនមកដល់ភ្នំលោកយាយយ៉ាតហ្នឹងហើយបងប្អូនទេសភាពប្រាសាទទ្វារ8បាទស្អាតបងប្អូនហើយទេសភាពបងប្អូនទេសភាពរួមនៅលើភ្នំលោកយាយយ៉ាតបាទសូមលៀបសូមជ័យបាទសូមលៀបសូមជ័យពីលោកយាយយ៉ាតបាទហើយស្ងៀមសិនខ្ញុំ auto វាសិនឈប់វាឈប់ខ្ញុំយកមន់ឲ្យដល់មន់នេះវាស្អាតណាស់ វត្តទេ នេះល្អណា បាទ វត្តទេ មកចូលថា គាត់ចាស់គាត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 ់បានមកទៅគាត់គាត់ស្អាតស្អាតតើអូន ចាក់ចាំងថ្ងៃដល់កូនវិញ បាទ មកកូននេះវិញចាក់ទៅក្រោមទ្វារនេះ មក គាត់គេឃើញថាបៃលិនហ្នឹង ខ្ញុំជះម្នាក់ឲ្យឈុនហើយ មកនេះចូលនេះចូលនេះចូលនេះមកនេះ គាត់បែមក អត់ពីទៅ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  មកបែក អានេះឃើញបៃលិនណា ទៅក្រោមទ្វារមកខ្លះ OK អោកាហ្វី ដល់ពេលមួយទាំងអស់គ្នា តាមវានេះស្អាតណាស់ បាទ ស្រឡាញ់វាធម្មជាតិវា បាទហ្នឹងហើយនេះទេសភាពលើភ្នំលោកយាយយ៉ាតបាទហើយខាងនោះអានេះខ្លងទ្វារមានហើយក្នុងចែកដីនោះចែកដីបាទទេសភាពបាទបាទស្អាតបងប្អូនស្អាតបាទស្អាតបងប្អូនបាទទេសភាពរួមនៅលើភ្នំបងប្អូនហ្នឹងហើយស្អាតហ្នឹងហើយស្អាតបងប្អូនស្អាត ជីត្រាប់ចានរី បាទបាទបាទស្អាតបងប្អូនស្អាតទេសភាពនៅលើភ្នំលោកយាយយ៉ាទេសភាពបាទ បៃលិននេះសូមសាគុំនេះថតគេមកអត់ថត អត់ចូលចូលទៅបាទស្អាតបងប្អូនស្អាតទេសភាពអែម ឡើងតែកបោពីមុខឯងបើទៅបើ បាទស្អាតបងប្អូនស្អាត OK គុំលា បាទស្អាតបងប្អូនទស្សនភាពរួមបាទបាទ នេះនេះ អត់ទេគាត់ថាថតជាប់ហើយ ទៅឆ្ងាយទេបើយើងចុះទៅក្រោមបានជាប់ដងទុងបាទដងទុងហ្នឹងដល់យើងចុះទៅក្រោមទៀត អត់ទេបានទេបានទេ បាទ គាត់មើលពីលើ បាទ ចង់ចង់ទៅចង់ចង់ចង់ បាទទេសភាពរួមហ្នឹងសូមស្អាតបងប្អូន ងៀបលាបាទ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  អឺអូខាងក្នុងស្អាតហ៎ បាទស្អាតណាស់បងបិទទឹកមូលបិទអីអង្គប្រេះមិនក្រីឡើងបានបង ស្អាតណាស់បងប្អូនបាទបាទនេះបងប្អូនស្អាតបងប្អូននេះនេះដាំត្បូងយកហ្មងបាទ ខ្ញុំចេញទៅទៅមកមកទៅមកទៅមុខនេះ OK បានហ្មងឈប់ឈប់អាស្អាត ថតនេះទេអង្គុយថតនេះថតនេះមួយមកចាំថតមួយបាទ សុខសប្បាយថាបាទបាទ គេគេដើរលឿនទៅគួរខ្វះកក្លាញ់ទៅហើយតោះតែមកម្នាក់ម្នាក់ក្នុងនេះនោះទៅឈរគេនោះទៅថតទៀតទៅថតមកទៅភ្នំនេះមក និយាយបានមកទេ មិនបានមកឯង ថ្ងៃណាមានថ្ងៃក្រោយអ៊ីទៅបានណាដុំហ្នឹងគឺមកពាក់មកមុខមក អូ ចូលមក ត្រូវលោតតទៀតហើយ ហ្នឹងមកទៅចូលមកពាក់ទៅជួយទៅ អត់គេសងពាក់កណ្ដាលក៏មកដល់ ទៅជួយទៅហើយយើងយកលុយមកតិចមកលេងហើយតគេនេះไปនឹងតា បាទហ្វៃលិនសូមស្វាគមន៍ទេសភាពបងប្អូននៅលើភ្នំបៃលិនយើងណាបាទស្អាតនោះតំបន់ភ្នំបងប្អូនបាទហើយទេសភាពរៀបចំនៅលើនេះស្អាតបងប្អូនស្អាតបងប្អូនស្អាតបងប្អូនស្អាត។